ปัญหาគ្មានអ្នកណាម្នាក់អាចជាផុតតែអ្នកកុំតង់ស្លុតអំយំស្រែកអីខ្ញុំមិនទុកឲ្យនាងអាយកោព្រោះតែតបពីបងរៀងរីកុំបារម្ភកុំភ័យមានខ្ញុំក្បែរមិនខ្វល់ថាអ្នក ជាអនឹងទឹកមុខអ្នកបង្ហាញច្បាស់លែងតែងទួញស្រួញស្ដាងក៏ទឹកចិត្តជួយជីវិតពីគ្រួងភិនភ័យបង្កប់នៅដំណ័យជាខ្មែរចាញ់ជួយខ្មែរបង្កប់នៅដំណ័យជាខ្មែរចាញ់